គាត់នៅតែឃើញនៅតែនៅចូលរួមជាមួយនឹងពួកយើងឈឺឆ្អែលជាមួយនឹងកម្ពុជាដដែលមិនថាកម្ពុជានោះគឺជាកម្ពុជាក្រោមកម្ពុជាកណ្ដាលឬកម្ពុជាលើណាក៏ដោយក៏ប៉ុន្តែការភ័យព្រួយរបស់លោកដៅហ៊ុនតែងតែគិតថាភ័យព្រួយខ្លាចកម្ពុជាកណ្ដាលបាត់បង់ក៏ដូចជារស់នៅក្រោមអាណានិគមរបស់ជនជាតិយួននឹងថែមបន្តទៀតដោយសារតែយើងមិនឃើញថារាល់ថ្ងៃនឹងនៅពីក្រោយការដឹកនាំរបស់តកូលហ៊ុននឹងគឺមានយួនគឺជាបង្អែកដូច្នេះហើយបានជាលោកដៅហ៊ុនចេះតែមានការបារម្ភនឹងជ្រួលច្បល់ឈឺចាប់គឺខ្លាចលោកអ្នកដឹកនាំរបៀបជាកញ្ជើធ្លុបផងនោះហើយនឹងលោកលន់ជាមួយនឹងបនសាក់ទ្រព្យសម្បត្តិលុយកាក់ហើយនឹងអំណាចហ្នឹងគឺត្រូវបានលងគេហៅថាលងនៅក្នុងការលបួងរបស់ចៅប្រវត្តិសាស្ត្រយួននឹងតែម្ដងដូច្នេះកុំអោយខាតពេលយូរយើងនឹងលើកអំពីប្រធានបទដែលនិយាយអំពីសង្គ្រាមពោហាសាសរវាងកម្ពុជានិងវៀតណាមតែជាការពិតឬក៏ជាលខោនសំដែងទេនោះលោកលោកស្រីនាងកញ្ញាខ្ញុំនឹងសួរទៅលោកដៅហ៊ុនមុនតែម្ដងចាជំរាបសួរទៅលោកដៅហ៊ុនថាតើកម្ពុជាដែលដឹកនាំដោយត្រកូលហ៊ុនចាដែលជានិច្ចការតាំងពីដើមមករហូតមកដល់ឥឡូវហ្នឹងគឺប្រហែលជា40ឆ្នាំក៏ដូចជាបន្តិចបន្តួចហើយដូច្នេះពីក្រោយការដឹកនាំនេះគឺមានយួនគឺជាអ្នកដឹកច្រមុះតែម្ដងដោយសារតែអ្នកដឹកនាំមុនហ្នឹងមិនធ្វើតាមយួនដូចហ៊ុនសែនទេដូច្នេះហើយបានជាហ៊ុនសែនត្រូវបានគេការពារឲ្យនៅក្រុងអំណាចនឹងរហូតដល់ទៅមានបន្តទីយាតឯនឹងតាឲ្យកូនប្រុសរបស់ខ្លួនឯងនឹងជាដើមឥឡូវនេះថ្មីថ្មីនេះរឿងរ៉ាវដែលកំពុងតែពេញនិយមនឹងក្តៅកកុះក្នុងប្រទេសកម្ពុជាគឺនិយាយអំពីព្រែកចែកជីកហ្វូណនចាគឺតំបន់ហ្វូណនបើនិយាយទៅបើផ្សារភ្ជាប់អំពីរឿងប្រវត្តិសាស្ត្រគឺជាទឹកដីខ្មែរនឹងតែម្ដងបន្តពីទឹកដីចាមប៉ាហើយយើងបកមកនិយាយអំពីព្រែកជីកហ្វូណននឹងវិញគឺមានការជជែកគ្នាយ៉ាងតឹងសរសៃកអំពីជនជាតិវៀតណាមដែលពីដើមឡើយគឺជាប្រជាជាតិដែលវៀតណាមកំពុងតែប្រើប្រាស់ប៉ុន្តែហ៊ុនសែនកំពុងតែជីកបន្តដើម្បីធ្វើជាប្រព័ន្ធនៃការដឹកជញ្ជូនក៏ដូចជាពាក់ព័ន្ធជាមួយនឹងការរកស៊ីក៏ដូចជាសេដ្ឋកិច្ចផ្លូវគមនាគមន៍ឯនឹងជាដើមធ្វើឲ្យយួនហ្នឹងវៀតណាមហ្នឹងគឺមានការមិនពេញចិត្តយ៉ាងខ្លាំងដែលប្រតិកម្មមកលើសាច់រឿងនេះប៉ុន្តែមានមតិខ្លះដែលគេលើកឡើងមកគេនិយាយថាហ៊ុនសែននឹងមិនមានលុយប្រជាជីកទេជាមូលហេតុដែលគេអាចនិយាយបានត្រង់នេះគឺគេអូសបន្លាយឲ្យពាក់ព័ន្ធទៅនឹងចិនដែលប្រជាជីកនេះគឺគេជីកបន្តចាប់តាំងពីខេត្តកណ្ដាលហើយនឹងកាចេះហើយនឹងខេត្តកែបហើយនឹងចាទៅរហូតទាំងអស់4ខេត្តទៅដល់ទឹកដីប្រមត្តរបស់កំពង់សោមនឹងតែម្ដងដែលពាក់ព័ន្ធជាមួយនឹងសមុទ្ររៀមនៃផែរបស់ចិននឹងតែម្ដងដូច្នេះគេគាត់សង្កល់ថាគឺជាការបាក់ដៃក៏ដូចជាជំនួយជួយឲ្យជីកព្រែកនេះរបស់ចិនទេដូច្នេះតើការជជែកតវ៉ាឡើងយ៉ាងតឹងសរសៃខកពីប្រទេសវៀតណាមដែលធ្លាប់តែជាចវាយរបស់ហ៊ុនសែននឹងបានជជែកតវ៉ាវិជាការសំដែងឬមួយក៏ការជជែកតវ៉ានឹងដោយការភ័យព្រួយខ្លាចដូចជើងរបស់ចិននឹងឈានមកចង្ហៀនទៅដល់ប្រទេសយួនក្នុងផ្នែកណាមួយព្រោះប្រទេសអ្នកទាំងពីរនេះគឺជាដៃគូសត្រូវស្លាប់រស់ជាមួយគ្នាផងសម្រាប់លោកដៅហ៊ុនវិញតើមានទស្សនៈអ្វីនៅជុំវិញសំណួររបស់ខ្ញុំដែលពាក់ព័ន្ធអំពីដែលថាការជជែកយ៉ាងតឹងសរសៃក៏ពាក់ព័ន្ធជាមួយនឹងរឿងនេះវាជាគឺរឿងលខោនឬក៏ជាកាពិតដែលលោកគួរតែអាចយល់ហើយក៏ដូចជាជួយបកស្រាយជូនជនរួមជាតិដែលកំពុងទស្សនាផងចា៎ចា៎សូមគោរពអញ្ជើញបាទអរគុណចា៎អ្នកស្រីថេរីតេតងនឹងសំណួរដែលអ្នកស្រីបានលើកឡើង
នេះក៏ចំពោះខ្ញុំខ្ញុំមានទស្សនៈមួយយល់ឃើញថាការសង្គ្រាមវោហារសាស្ត្ររវាងមេដឹកនាំខ្មែរនិងរដ្ឋាភិបាលវៀតណាមសព្វថ្ងៃនេះខ្ញុំចំពោះខ្ញុំខ្ញុំយល់ឃើញថាអាចជាឆាលខោនស្ពិនភ្នែកប្រជាពលរដ្ឋច្រើនជាងជាការពិតដោយសារអីដោយសារដែលខ្ញុំស្រឡឹងមើលឃើញការពីអតីតកាលក្រោយពីឆ្នាំ1979ពេលដែលយួនឈ្លានពានចូលទៅដីកម្ពុជាគឺយួនបានបង្ខំឲ្យលោកប៉ែនសាវ៉ាន់ត្រូវតែយល់ព្រមបញ្ចូលនិគមជនយួនតាមគ្រប់ខេត្តក្រុងនៃទឹកដីកម្ពុជាមួយក្នុងមួយខេត្តមួយខេត្តតាមចំនួនខេត្តតូចខេត្តធំគឺតាគ្រួសារកັບខេត្តតូចអាចចូលយួនតិចចូលខេត្តធំចូលនិគមជនយួនច្រើនតើអានេះទី1ហើយទី2ទៀតតាក់ទងនឹងបញ្ហាក5នេះដោយសារលោកប៉ែនសុវណ្ណលោកមិនឯកភាពនៅបញ្ហាអត់តនឹងលោកថានេះជាគ្រោះថ្នាក់ដល់ប្រទេសជាតិទៅលោកបដិសេធហើយដល់បដិសេធយួនគេមិនសบายចិត្តគេរោគពិធីកថារួនអ្នកណាមួយខ្ចីដៃក្នុងក្រុមលោកប៉ែនសវណ្ណដើម្បីចោទប្រកាន់ថាប៉ែនសវណ្ណជាអ្នកក្បត់បកកុម្មុយនីអីគេយកចាប់ដាក់ប៉ុណ្ណេះគេអីចាំដើមហើយបន្ទាប់មកលោកអាចាន់ស៊ីក៏ដូចគ្នាកំព្រមធ្វើតាមការស្នើរបស់យួនដូច្នេះក្រោយពីការលោកចាន់ស៊ីបានស្លាប់ទៅក៏បានបន្តរើសបានមនុស្សមួយដែលយួនទុកចិត្តសង្ឃឹមថាអាចសម្រាប់បំណងរបស់យុបានគឺហ៊ុនសែនហ្នឹងឯងពេលដែលហ៊ុនសែនឡើងជានាយករដ្ឋមន្ត្រីខ្មែរគឺហ៊ុនសែនសុខចិត្តធ្វើតាមបំណងរបស់យួនបង្កើតក5នៃសិទ្ធិសញ្ញាឆ្នាំ82 83 85គឺថាហ៊ុនសែនហ្នឹងតើយើងឃើញថាបើប៉ះសិនជាហ៊ុនសែនពិតជានិច្ចនិយមហ៊ុនសែនពិតជាអ្នកប្រឆាំងយួនពិតប្រកបតើក្នុងរវងការដឹកនាំ40ឆ្នាំរបស់លោកហ៊ុនសែនតើហ៊ុនសែនស្ដារអ្វីបានខ្លះជូនប្រទេសជាតិជូនប្រជាពលរដ្ឋហើយហ៊ុនសែនបានការពារបានបរណភាពទឹកដីពិតឲ្យខ្មែរបានគង់វងដែរទេឥឡូវយើងក៏លេចមើលមើលក្រុមការដឹកឆ្នាំ40ឆ្នាំរបស់ហ៊ុនសែនពេលបញ្ចប់សង្គ្រាមនៅឆ្នាំ1991នេះហើយបន្តមកបោះឆ្នោតឆ្នាំ93បោះឆ្នោតហើយគឺថាគណៈបកប្រជាជនចេញចាញ់ឆ្នោតគណៈបកហ្វិនសពេចឈ្នះឆ្នោតបើប៉ះសិនជាហ៊ុនសែនចង់ឲ្យខ្មែរសន្តិភាពចង់ឲ្យខ្មែរមានមុខមាត់ហ៊ុនសែនមិនគួរធ្វើរបស់ឆ្នាំ1977ទេនេះអានឹងយើងឃើញថាចំណុចនឹងបញ្ជាក់ថាអត់បាត់97នេះអាកន្លែងនឹងហើយយើងឃើញហ៊ុនសែនមិនហ៊ានធ្វើអីតាមគេថាការចំតោះជាមួយចៅហ្វាយរបស់ខ្លួននេះគឺយួនរបស់អាហារនឹងគឺយួនចេញបញ្ជាឲ្យហ៊ុនសែនទៅធ្វើរបស់អាហារបើថាហ៊ុនសែនមិនធ្វើរបស់អាហារគឺហ៊ុនសែននឹងបាត់អំណាចហើយយួនក៏បាត់អធិបតេយ្យលើប្រទេសកម្ពុជាដែរអានឹងយើងឃើញនឹងអស់គ្នាបញ្ហានឹងហើយសួរតើក5នឹងពេលនោះយួនខ្មែរបានស្លាប់អស់ប្រហែលជាងចិត្តជាងកលាស់លៀនជាងកលាស់លៀនណាហើយសិតតែកម្លាំងស្នូលនៃប្រទេសជាតិយើងឃើញថាកាលពីសម័យក5សម័យនោះជាសម័យគ្រោះថ្នាក់ជាងសម័យខ្មែរក្រហមទៅទៀតដោយសារសម័យខ្មែរក្រហមក្រំតែគេសម្លាប់ខ្មែរក្នុងប្រទេសទេក៏មិនតែសម័យយួនឆ្លៀនពៀនឆ្នាំ79ខ្មែរយើងស្លាប់ទាំងសងខាងស្លាប់ក5ផងស្លាប់ទាំងកែនកម្លាំងខ្មែរទៅធ្វើតាហានប្រឆាំងនឹងខ្មែរតស៊ូព្រំដែនផងហើយខ្មែរតស៊ូព្រំដែនក៏ប្រឆាំងវាយខ្មែរនឹងខ្មែរក្រៃទៀតនេះអានេះជានយោបាយយួនស្លាប់ខ្លួនអផុយពុតយើងចောက်យើងគួរតែពិចារណាអីនេះមិនមែនតែក5ទេក5ផងកើនកម្លាំងយុវជនចូលធ្វើតាហានទៅវាយខ្មែរតស៊ូតាមបណ្ដោយព្រំដែនហើយខ្មែរតស៊ូតាមបណ្ដោយព្រំដែនក៏វាយមិនមែនវាយខ្មែរដោយសារបើមិនវាយពួកខ្មែរនៅជួរមុខធ្វើមិនខ្មិចកំតិចបានចោលយួននៅខាងក្រោយ
នេះយួនបើទៅខាងក្រោយបញ្ជាខ្មែរវាយខ្មែរអានេះហើយជានយោបាយបលៃពុះសាសកាលសម័យដំណឹងរបស់យួនដែលយើងមិនបានចាប់អារម្មណ៍យើងទៅនេះហើយដែលជាការដឹកនាំរបស់ហ៊ុនសែននេះហើយសួរថាហ៊ុនសែនមានប្រកែកទេហ៊ុនសែនធ្វើតាមយួនទាំងអស់ឲ្យតែធ្វើយ៉ាងម៉េចឲ្យតែខ្លួនបានអំណាចគ្រប់គ្រងប្រទេសអានឹងចំណុចទី1ចំណុចទី2ឥឡូវយើងស្ដាប់ពេលដែលក្រោយពីហ៊ុនសែនបានអំណាចទាំងស្រុងលទ្ធិប្រជាធិបតេយ្យបានរលែកសាបសូន្យលើឆាកនយោបាយក្នុងស្រុកខ្មែរដឹកនាំដោយឯកបកហើយជាពិសេសគឺដឹកគ្រប់គ្រងដោយត្រកូលហ៊ុនដឹកនាំដោយឯកបកគ្រប់គ្រងដោយត្រកូលហ៊ុនសែនបងប្អូនទៅចាំអាច្បាស់ខ្លីនឹងគេយកឈ្មោះប្រជាគណៈបកប្រជាជនជាអ្នកគ្រប់គ្រងដឹកនាំប្រទេសក៏តែគ្រប់គ្រងដោយត្រកូលហ៊ុនសែនមានហ៊ុនសែនហ៊ុនម៉ាណែតហ៊ុនម៉ាលីគឺត្រកូលហ៊ុនសែនទាំងអស់ដូច្នេះយើងឃើញថាបបសិនជាហ៊ុនសែនពិតជាអ្នកមានកថាចិត្តចិត្តនិយមពិតប្រកបហ៊ុនសែនក៏ថាធ្វើអ្វីមួយបញ្ជាក់ឲ្យប្រជាជនយើងឃើញសិនដូចស្អីដោយសារមានរឿងច្រើនណាស់ដែលហ៊ុនសែនគួរតែធ្វើឲ្យប្រជាជនចាប់អារម្មណ៍ទៅប្រជាជនមានទំនុកទុកចិត្តចូលរួមក្នុងការប្រឆាំងយួនហើយដើម្បីជីកបានសម្រេចនៅទៅជីកខ្លួនអត់គឺចំណុចទី1ហ៊ុនសែនស្ដារឡើងវិញទៅលទ្ធិប្រជាធិបតេយ្យដែលហ៊ុនសែនបានរំលោភបានរំលាយនៅក្នុងសម័យការដឹកនាំរបស់ខ្លួនកាប់កែកន្លងហើយទី2ហ៊ុនសែនត្រូវតែអនុវត្តច្បាប់អន្តរប្រទេសពួកឯប្រទេសខ្មែរមិនមែនជាប្រទេសទទួលជនភៀសខ្លួនទេហើយជនយួនប្រជាជនយួនចូលប្រទេសខ្មែរមិនមែនជាអ្នកភៀសខ្លួននយោបាយទេនេះសិតតែអ្នកភៀសខ្លួនដោយសេដ្ឋកិច្ចហើយអ្នកភៀសខ្លួនសេដ្ឋកិច្ចមិនមែនខ្មែរជាប្រទេសមហាកម្ពុជាសេដ្ឋកិច្ចអាប្រទេសដែលសំចិនគេនឹងគេបង្ហូរជនជាតិគេចូលមកគឺចូលដើម្បីតាំងទីលំនៅក្នុងថ្ងៃណាមួយគេនឹងប្រជាជនគេច្រើនជាខ្មែរគេនឹងលេបត្បាក់ដូចកម្ពុជាក៏អានេះហើយដែលខ្ញុំបារម្ភនេះបើហ៊ុនសែនពិតជានិច្ចនិយមអនុវត្តច្បាប់អន្តរវេសប្រទេសខ្មែរមានច្បាប់អន្តរវេសយ៉ាងពិតប្រាកដទី3ហ៊ុនសែននិរាករចោទាំងអស់នៅច្បាប់អនុសញ្ញានេះនេះរវាងខ្មែរនិងយួនគឺបញ្ហាទី1សិទ្ធិសញ្ញាបំពេញបន្ថែមឆ្នាំ2005ដែលហ៊ុនសែនធ្វើឲ្យសិទ្ធិសញ្ញាពី1982 83 85ឡើងវិញគឺថានិរាករកចោទាំងអស់ទេមទះកោះតឡើងវិញយើងនៅមានឡូកាសទេមទះកោះតបានបាត់ទៅវិញដោយសារហ៊ុនសែនបានបំពេញច្បាប់រដ្ឋធម្មនុញ្ញខ្មែរនេះធ្វើឲ្យសិទ្ធិសញ្ញានោះរស់ឡើងវិញហើយកាត់កោះតដល់យើងគ្រប់គ្រងអានេះហ៊ុនសែនគួរធ្វើនឹងតអានទី3ទី4បញ្ហាបរិភពទឹកដីអាបញ្ហារបស់ប្រកូលពុំតលនិរាករចោទាំងអស់បោះសារជាថ្មីទី5បញ្ហាសិទ្ធិច្បាប់ផែនទីព្រំដែនផែនទីប្រទេសខ្មែរយកអាច្បាប់ចាស់គឺ1/100,000លុបចោលអាលួយ1/25,000ដែលស្ដេចស្រីបានសញ្ញានេះទី5លុបចោលច្បាប់តំបន់សេដ្ឋកិច្ចស្រីកូនដែលមានខ្មែរមិនយួនមិនឡាវលុបចោលបើបើសិនជាហ៊ុនសែនហែនលុបចោលនៅរឿងអស់តានឹងខ្ញុំជឿថាប្រជាជននឹងជឿហើយនឹងចូលរួមជាមួយហ៊ុនសែនក្នុងការធ្វើឲ្យឈ្នះនៅការចំតោះរបស់យួនដែលរៀងរាំងមកដោយហ៊ុនសែនជីកពេជ្រជីកភូណត់នឹងតែបើហ៊ុនសែនមិនធ្វើឲ្យប្រជាជនឃើញភាពចាស់ស្ដែងទេនេះហើយដែលខ្ញុំអាចចាប់ប្រកាន់ថាកូនសែនសង្គ្រាមវោហាសាសដើម្បីកថាបង្កើតប្រជាប្រិយឲ្យប្រជាពលរដ្ឋទុកចិត្តលើខ្លួនថាខ្លួនជារៀបជាតិនិយមជាអ្នកការពារប្រទេសជាតិជាអ្នក
គិតគូអំពីសក្ដិទុករបស់ប្រជាពលរដ្ឋនឹងហើយដែលខ្ញុំសម្លឹងមើលឃើញបើបសិនជាហ៊ុនសែនពិតជានិច្ចនិយមប្រកាសគួរតែធ្វើអ្វីដែលខ្ញុំបានលើកឡើងអំបាញ់នេះបាទខ្ញុំសូមចូលរួមនឹងសូមអរគុណចាសូមអរគុណលោកដៅហ៊ុនដែលបានលើកឡើងយ៉ាងក្បោះក្បាយនៅក្នុងចំណុចដែលថាគឺជាការវោហារសាស្ត្រដែលកំពុងតែជជែកគ្នានេះគឺជាល្បិចទេតែសម្រាប់ការលើកឡើងរបស់លោកដៅហ៊ុនដែលលើកឡើងអំពីចំណុចដែលថាការលើកឡើងតវ៉ានេះគឺជាសង្គ្រាមវោហារសាស្ត្រទេខ្ញុំចង់ជម្រាបសួរទៅលោកវ៉ៃសរឿនវិញម្ដងអំពីចំណុចមួយនេះដែរខ្ញុំនឹងតបភ្ជាប់មកលោកវិញថាជាធម្មតាចាខ្ញុំលើលោកដៅហ៊ុនលើកឡើងអំពីកោះត្រល់ដែលបាត់ទៅនៅក្នុងឆ្នាំ1982ហើយនឹងទៅឆ្នាំ1985គឺជាការបំជាសិទ្ធិសញ្ញាបំពេញបន្ថែមបាត់បង់នៅកោះត្រល់របស់យើងដែលមុនឆ្នាំនេះគឺជាឆ្នាំដែលកោះត្រល់នៅតែជារបស់ខ្មែរដែលព្រះមហាក្សត្រនរោត្តមសីហនុបានទ្រង់មានព្រះឱកាសថាកម្ពុជាកោះត្រល់គឺជារបស់កម្ពុជាដូច្នេះលោកដៅហ៊ុនក៏លើកឡើងទៀតដែរថាថ្មីនៅមានឱកាសទៀនទាព្រោះពេលព្រះមហាក្សត្រមុននឹងផ្សាយទីវង្គតបានមានព្រះអង្គការច្បាស់ណាស់គឺកម្ពុជាក្រោមកោះត្រល់គឺជារបស់កម្ពុជាប៉ុន្តែវាបាត់ទៅដោយស្នាដៃរបស់ជនក្បត់ជាតិចាដោយបើសិនជានៅក្នុងប្រទេសកម្ពុជាលែងមានត្រកូលក្បត់ជាតិនេះកោះត្រល់នៅជារបស់ខ្មែរយើងវិញដូច្នេះសម្ដីមួយម៉ាត់នេះគឺមានន័យខ្លាំងមែនទែនសម្រាប់យុវជនដែលបានស្ដាប់និងទស្សនាសម្រាប់លោក Voice រៀនវិញតាមការលើកឡើងរបស់ខ្ញុំដែលថាបាត់បង់កោះត្រល់ពីឆ្នាំ1982និង1985នេះគឺជាការយល់ស្របជាមួយនឹងយួនទៅហើយពីសំណាក់ប្រកូលហ៊ុនប៉ុន្តែយើងបកមកនិយាយអំពីរឿងប្រេងជីហ្វូណនថ្មីថ្មីដែលកំពុងតែពេញនិយមហើយក្តៅក្រហុកនៅក្នុងប្រទេសកម្ពុជាដុតបេះដូងប្រជាពលរដ្ឋខ្មែរឡើងខ្លោចដានីលឡើងពេញនៅក្នុងប្រទេសរហូតចេញមកដល់ក្រៅប្រទេសដល់ពួកយើងនាំគ្នានិយាយនេះទៀតផងថាតើហ៊ុនសែនហ៊ុនម៉ាណែតដែលធ្លាប់ប្រកល់កោះត្រល់ដែលបណ្ដាលឲ្យខ្លួនខ្លាយទៅជាជនក្បត់ជាតិដែលបានធ្វើឲ្យបេះដូងរបស់ប្រជាពលរដ្ឋក៏ដូចជាជនជាតិខ្មែរទាំងមូលនៅលើសកលលោកនេះឈឺចាប់ដោយបាត់បង់កោះត្រល់ប្រែជាមានការជជែកគ្នាយ៉ាងតឹងសរសៃកអំពីរឿងប្រជាជនហ្វូណននេះវិញសម្រាប់លោកដៅហ៊ុនបានលើកឡើងថាវាជាល្បិចមិនមែនជាការពិតនោះទេគ្រាន់តែជាល្ខោនសម្ដែងតែប៉ុណ្ណោះប៉ុន្តែសម្រាប់លោកវិញតើលោកយល់ឃើញរបៀបណាដែរនៅពេលដែលខ្លួនគឺបានបំពេញបំណងរបស់គេដែលចង់បានព្រៃកោះត្រល់ចង់បានគ្រប់យ៉ាងចង់បានស្ទាំងពីតំបន់ត្រីកោនចង់បានគ្រប់យ៉ាងទាំងអស់ប៉ុន្តែនៅពេលដែលមានព្រៃជីកហ្វូណនក៏ស្រាប់តែមានការតម្លើងសរសៃកដាក់គ្នាយ៉ាងតឹងរឹងតែម្ដងសម្រាប់លោកវិញលោកយល់ស្របជាមួយលោកដៅហ៊ុនដែរទេហើយមានទស្សនៈអ្វីសម្រាប់វេកញៃជួនរួមជាដែលកំពុងទស្សនាទេចាសសូមគ្រប់អញ្ជើញបាទអរគុណបាទសូមជម្រាបសួរលោកដាហ៊ុនហើយនឹងក្មួយសុធារីដែរបាទចាជម្រាបសួរហើយសូមថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គវិគិសការៈហើយនឹងសូមជម្រាបសួរដល់បងប្អូនជនរួមជាតិដែលតែងតែតាមដានគេហសុភាសិត NPA បាទសូមអរគុណបាទចំពោះសំណួរនេះហើយចំពោះបញ្ហានេះខ្ញុំក៏ឯកភាព 100% ជាមួយលោកបងដាហ៊ុនដែលបានលើកឡើងពីបញ្ហានេះថាជាល្បិចឬជាឆាតល្ខោនខ្ញុំក៏ឯកភាពទាំងស្រុងហើយមូលហេតុអីបានខ្ញុំឯកភាពពីព្រោះខ្ញុំចង់និយាយពីមកពេលដែលហ៊ុនសែនបានឡើងកាន់អំណាចនៅក្នុងប្រទេសកម្ពុជានេះ
ចាហើយយើងសង្កេតឃើញមើលមើលឃើញថាយុវជនចិនខ្ពស់ជាពិសេសនេតិហ៊ានចិនខ្ពស់ឬប៉ូលីស PM អីមុននឹងបានពាក្យសាកតែងតែទៅបំពេញវិជានៅប្រទេសវៀតណាមងោះសង្កេតងោះហើយជាពិសេសទៅទៀតនៅពេលដែលគេចាប់កម្មវិធីឬក៏មានកម្មវិធីអីពិសេសរវាងកងទ័ពវៀតណាមនិងកងទ័ពខ្មែរគេតែងតែស៊ីផឹកជាមួយគ្នារឹមជ្រៀងជាមួយគ្នាគឺសប្បាយហូរហែណាស់ចំណុចទាំងនេះហើយបានយើងហ៊ានសន្និដ្ឋានថាការឆ្លោះប្រកែកគ្នាតែឆ្លើយតបគ្នាចាំមិនប្រកែកគ្នាតែការឆ្លើយឆ្លងគ្នាដោយប្រហាសັບពីរឿងដែលបញ្ហាប្រយុទ្ធនោះនេះគឺវាមិនមែនជាការពិតទេពីព្រោះតាមយើងសង្កេតមើលទៅយើងមានតែផតាំងជាច្រើនដែលយើងកត់សម្គាល់ហើយដូចជាយួនជារៀងរាល់ឆ្នាំនៅពេលដែលរដ្ឋាភិបាលជាន់ខ្ពស់របស់វៀតណាមគេមកស្រុកខ្មែរគេតែងតែណែនាំឲ្យហ៊ុនសែននោះមើលថែដល់ជនជាតិគេដែលនៅក្នុងប្រទេសខ្មែរហើយរដ្ឋាភិបាលខ្មែរមិនដែលបដិសេធណែម្ដងណាសោះគឺទទួលទាំងអស់នេះជារឿងមួយដែលយើងគូកត់សង្កលជាពិសេសទៅទៀតគឺថាសមាគមយួននៅពេញស្រុកខ្មែរហើយសមាគមយួននោះបើតាមអ្នកខ្លះគេយល់ឃើញគឺថាមិនមែនជាសមាគមប្រជាជនធម្មតាទេគឺជាសមាគមរបៀបជាអង្គការចាត់តាំងរបស់វៀតណាមគេនៅក្នុងប្រទេសខ្មែរហ្នឹងអានេះតែយើងមើលឃើញទៅហើយហើយយើងសង្កេតមើលលោកហ៊ុនសែនពេលជួបអរិញវៀតណាមរដ្ឋាភិបាលវៀតណាមម្ដងគឺមានការគូសសម្អន់លំទូលស្មើណាស់យើងតែមើលឃើញវីដេអូគេបង្ហោះគឺថាលុតក្រាបមែនទែនដូច្នេះហើយពាក្យមួយទៀតដែលយើងបានឮរដ្ឋាភិបាលកម្ពុជាហើយនឹងប្រធានសភាលោកហេងសំរិននោះគាត់តែងតែលើកឡើងមិត្តម៉ឺនឆ្នាំមិត្តម៉ឺនឆ្នាំហើយយើងមើលដែងដល់ក្នុងដែងជួរនៃរដ្ឋាភិបាលរបស់លោកហ៊ុនសែនក៏ឮភាកច្រើនគេនិយាយអានោះគឺជាការពេតមានជនជាតិវៀតណាមនឹងធ្វើការទៅគ្រប់ស្ថាប័នខ្មែរជាពិសេសនៅស្ថាប័នយោធាចំលើលោកចេមសក់ថ្មីថ្មីនេះគឺនិយាយថាមានភាកកាត់កាត់ក្លឹបនិយាយគ្នាលេងគឺលោកឧត្តមសេនីយ៍ប្រកាយ4នៅប្រទេសកម្ពុជានោះក៏ជាយួនសតដែរហើយដូច្នេះហើយបានជាថាតើការសក្រៀបវហាសាសពីរឿងប្រេងពុននោះនេះវាជាការពិតទេខ្ញុំថាវាមិនអាចទៅរួចទេវាមិនអាចទៅរួចជាការពិតទេបើយើងមើលទៅហើយទំនាក់ទំនងចាក់ស្រេះរវាងវៀតណាមហើយនឹងលោកហ៊ុនសែននេះគឺថាវាមិត្តមើលឆ្នាំដូចគេដែរតែតែលើកឡើងរហូតនឹងមកដែរដូច្នេះក្នុងការដែលធ្វើសង្គ្រាមវោហាសាស្ត្ររវាងលោកហ៊ុនសែននិងវៀតណាមនេះគឺមិនមែនជាការពិតទេហើយជាពិសេសបើយើងលើកឡើងទៅសោតាកន្លងទៅទៀតយើងក៏បានដឹងទាំងអស់គ្នាហើយថាលឹងប្រេងពូណននេះគឺលោកត្រង់ទៅរដ្ឋមន្ត្រីអតីតកាលពីគាត់ធ្វើនាយករដ្ឋមន្ត្រីទី1គឺគាត់មានបំណងចង់ជីកនឹងដែរប៉ុន្តែតើណាជាអ្នកដែលប្រឆាំងដាច់អហង្ការគឺលោកហ៊ុនសែននឹងឯងហ៊ុនសែនដល់ឲ្យប្រឆាំងអត់ត្រូវការឲ្យជីកទេតើដូច្នេះបានមូលហេតុអីបានដល់ពេលនេះដែលហ៊ុនសែនហើយនិងហ៊ុនម៉ាណែតនេះត្រូវការប្រេកហ្វូដននេះបើម្ល៉េះយើងក៏ដែរមិនជំទាស់ 100% ដែរពីព្រោះថាបើសិនជាតំណែងទិញដូរយើងដឹកតាមកណោត្រូវឆ្លងកាត់ប្រទេសយួនកណាឆ្លងកាត់ប្រទេសគេយើងត្រូវបង់ពន្ធគេហើយបើមិនបង់ពន្ធគឺថាគេមិនអោយឆ្លងទេ
ហើយបើសិនជាវាមានបញ្ហារវាងផ្នែកខាងនយោបាយគឺថាជួនកាលគេមិនអាចឲ្យចូលប្រទេសគេនោះក៏យើងមានការរៀងស្ទះដែរតែបើសិនជាយើងមានមួយដោយខ្លួនឯងយើងជីកព្រែកនេះយើងអាចឆ្លងកាត់បានដោយមិនបាក់ឆ្លងកាត់គេអានឹងគឺជាជំនួយមួយដែលកាត់បន្ថយនៃការចំណាយក្នុងការដឹកជញ្ជូនទាំងដែរចា៎ប៉ុន្តែយើងក្រំតែថាតើហេតុអ្វីបាននៅក្នុងប្រទេសនៅក្នុងពេលនេះពីព្រោះនៅក្នុងពេលនេះវាស្របទៅតាមដែលបញ្ហាភូមិសាស្ត្រនយោបាយនេះវាកំពុងតែកើតឡើងនៅក្នុងក្តីសមុទ្រចិនសម្បត្តិចិនហើយក៏រវាងមហាអំណាចកុម្មុយនីសហើយនិងលោកសេរីនឹងហើយដោយលោកសេរីនឹងគឺមានការចោតប្រកាន់ឥឡូវយើងនិយាយថាការចោតប្រកាន់ទេតាមការពិតប្រហែលគេមើលឃើញអីច្បាស់ដែរបានគេហ៊ានថាតើអដែងកំពង់ផែនៅសមុទ្ររៀមដែលចិនបានសាងសង់នេះគឺគេមានការសង្ស័យថាចិននេះនឹងដាក់អដែងកងទ័ពផ្នែកខាងជើងទឹកណានៅក្នុងអដែងនៅសមុទ្ររៀមប៉ុន្តែរដ្ឋាភិបាលយើងតែងតែបដិសេធរហូតចា៎ថាមិនមានការពិតទេដោយយករដ្ឋធម្មនុញ្ញនឹងបយងថារដ្ឋធម្មនុញ្ញតែមិនអនុញ្ញាតឲ្យកងទ័ពប្រទេសណាមួយនៅក្នុងទឹកដីខ្មែរទេប៉ុន្តែយើងគិតថាតើរដ្ឋាភិបាលយើងដែលគោរពរដ្ឋធម្មនុញ្ញទេយើងតាមសង្កេតមើលទៅហើយដូចជាបញ្ហាសិទ្ធិមនុស្សក្តីបញ្ហាសិទ្ធិនយោបាយក្តីអានេះគឺគេបានចែងនៅក្នុងរដ្ឋធម្មនុញ្ញដែរតែរដ្ឋាភិបាលយើងដែលគោរពទេត្រង់លែងនេះគឺថាអត់គោរពទេទោះបីជាអង្គការសហប្រជាជាតិមានការថ្កោលទោសអីយ៉ាងណាក៏នៅតែបដិសេធរហូតដូច្នេះបើសិនជាបញ្ហាទាំងនោះរដ្ឋាភិបាលបដិសេធมันអនុវត្តតាមរដ្ឋធម្មនុញ្ញតើហេតុអីបានមកអនុវត្តរដ្ឋធម្មនុញ្ញនៅត្រង់តែចំណុចថាมันអាចអនុញ្ញាតឲ្យកងទ័ពប្រទេសថាប្រទេសតៃនេះមានទីតាំងនៅក្នុងប្រទេសកម្ពុជាពីព្រោះរដ្ឋធម្មនុញ្ញมันអនុញ្ញាតនេះក្រាន់តែជាលេសទេដូច្នេះអាពីលដែលស្របដែលជីចែងសមុទ្រនេះយើងគិតមើលយើងកាត់ទន្លេមេគង្គហើយយើងកាត់ខេត្តកណ្ដាលកាត់ខេត្តតាកែវកំពតរហូតមកដល់កែបនេះគឺវាចូលចំទៅក្បែរកំពង់ផែដែលគេត្រូវការហ្នឹងឯងចា៎ដូច្នេះតើបីចង់មិនចង់គឺវាមានពាក្យប៉ុនហើយបើសិនជាបញ្ហាសមុទ្ររៀមនេះភូមិសាស្ត្រនយោបាយនៅក្នុងអដែងសមុទ្រចិននេះវាបានផ្ទុះឡើងកាន់តែក្តៅតើបីចង់មិនចង់គឺថាកងទ័ពចិនគឺបានធ្វើដំណើរទៅតាមអដែងព្រែកហ្នឹងហើយពីព្រោះយើងគិតមើលតែហេតុអីបានកងទ័ពចិនវាត្រូវតែតើធ្វើដំណើរទៅតាមផ្លូវដែលយើងសង្ស័យពីព្រោះយើងគិតមើលទំនាក់ទំនងរដ្ឋាភិបាលខ្មែរហើយនិងរដ្ឋាភិបាលចិននេះជាមិត្តដែកថែបជាមិត្តថាប្រតបត្តិការគ្រប់ជ្រុងជ្រោយទាំងនយោបាយការបរទេសនយោបាយសេដ្ឋកិច្ចអីសពគ្រប់គឺថាគឺជាមិត្តដែកថែបរបស់ដែររវាងខ្មែរហើយនិងចិនហើយក៏មានពាក្យមួយថែមទៀតថាដែលមិនអាចណាអាចបំបែកបានដូច្នេះបើសិនជាមានបញ្ហាទាំងនោះតើកើតឡើងតើណែរដ្ឋាភិបាលខ្មែរបដិសេធមិនអោយកងទ័ពចិនចូលក្នុងស្រុកខ្មែរទេគឺថាมันអាចទេហេតុអីបានมันអាចពីព្រោះវាជាមិត្តដែកថែបហើយជាមិត្តដែលมันអាចបំបែកបានហើយសហប្រតិបត្តិការគ្រប់ជ្រុងជ្រោយដូច្នេះវាបញ្ជាក់ច្បាស់ណាស់ទៅហើយទោះបីមានព្រែកហ្វូណុនឬក៏អត់ព្រែកហ្វូណុនគឺកងទ័ពចិននៅតែពេញស្រុកខ្មែរបើតាមយើងមើលអីសកម្មភាពអីទំនាក់ទំនងរដ្ឋាភិបាលខ្មែរហើយនឹងរដ្ឋាភិបាលចិនដូច្នេះបានវាធ្វើឲ្យតែគេមានការសង្ស័យហើយនោះអានេះវាថាការសង្ស័យរបស់គេគឺគេមានហេតុផលត្រឹមត្រូវហើយបើសិនជាបញ្ហានោះវាកើតឡើង
យើងថាខ្មែរយើងអឺប្រវត្តិសាស្ត្រដើរច្រំដែលកាលណាវាកើតឡើងគឺថាកលែងទាំងអស់តែគេសង្ស័យហើយគេពិនិត្យដឹងថាវាច្បាស់លឺហើយគឺគេកំតេចនៅគេកំតេចលេតណាលេតខ្មែរដោយសម័យអតីតអាមេរិកកលៀកក្របែកនៅក្នុងស្រុកខ្មែរហ្នឹងគឺវាវាមានលំដាប់ដូចតែគ្នាវាមានប្រវត្តិដូចតែគ្នាអត់ក៏ដោយតែនៅបញ្ហានេះហើយដែលថាលោកសំរងស៊ីគឺមានការប្រួយបារម្ភទៅរឿងផ្នែកអតីតភូមិសាស្ត្រនយោបាយផ្នែកអតីតផ្លូវវិញទេនេះគឺតែជាផ្លូវទឹកមួយដែលអាចជញ្ជូនគ្រាប់រំសេវរបស់ដែលចិនឆ្លងកាត់លាវខ្មែរមកអតីតសមរាមនេះហើយអ្នកខ្លះគេបានលើកឡើងថាការជីកព្រែកនេះគឺថាវរៈណាស់តា5ម៉ែត្រគឺថា 5.4 ម៉ែត្រតែប៉ុណ្្នឹងដូច្នេះมันអាចកណ្ដាក់កប៉ាល់ធំអីឆ្លងកាត់បានទេឥឡូវយើងយល់ចង់ក៏បានប៉ុន្តែការដឹកជូននេះมันចាំបាច់តែកប៉ាល់ធំទេកប៉ាល់តូចក៏គេអាចប្រើបានដែរហើយដូច្នេះអាធំគេប្រើទៅតាមផ្លូវទឹកជ្រៅអាតូចគេប្រើតាមផ្លូវទឹករាក់អានេះគឺវាជារឿងមួយវាតែយើងមិនអាចកំណត់បានថាมันអាចជញ្ជូនកងទ័ពឬក្រឹបសេវបានទេពីព្រោះអដែងក៏ព្រែកនេះវារាក់យើងបើចំពោះខ្ញុំវិញខ្ញុំមិនឯកភាពទេព្រោះនោះពីព្រោះថាអាបូតស៊ីបបកនេះគឺមានអាតូចមានអាធំដែរសម្រាប់ដែលប្រើប្រាស់ដូច្នេះសរុបសេចក្តីមកខ្ញុំក៏យល់ព្រមថាចំនួនរវាងឆ្លើយឆ្លងសម្ដីសង្គ្រាមសម្ដីរវាងហ៊ុនសែនហើយនឹងវៀតណាមនោះគឺជារឿងមួយដែលមិនមែនជារឿងពិតគឺជាឆាកល្ខោនពីព្រោះតាមយើងពិនិត្យមើលទៅសកម្មភាពគ្រប់យ៉ាងរវាងហ៊ុនសែនហើយនឹងវៀតណាមគឺថាហ៊ុនសែនមិនអាចហ៊ានប្រើសម្ដីដល់កសាននោះហើយក៏មិនហ៊ានប្រឆាំងនឹងវៀតណាមនោះដែរពីព្រោះកាលហ៊ុនម៉ាណែតមុននឹងហ៊ុនសែនប្រគល់អដែងតំណែងជានាយករដ្ឋមន្ត្រីអយនោះក៏ហ៊ុនសែនមានការពាក់ព័ន្ធដល់វៀតណាមរដ្ឋាភិបាលវៀតណាមដែរតែតែគេឯកភាពទើបហ៊ុនសែនអាចហ៊ានប្រគល់ទូតទៅទីនេះទៅអយកូនរបស់គាត់ដែរដូច្នេះវាគ្មានហេតុផលអ្វីដែលហ៊ុនសែននឹងហ៊ានអដែងប្រើសម្ដីគំរោះគំរើយទៅដល់រដ្ឋាភិបាលវៀតណាមដោយចេតនានោះទេអានេះគឺថាដោយជាឆាកល្ខោននេះតាមខ្ញុំមើលបាទសូមអរគុណបាទសូមចូលរួមប៉ុណ្ណឹងបាទចាសសូមអរគុណលោកវ៉ៃសរឿនចាសដែលបានបកស្រាយក្នុងកលឹះមួយយ៉ាងសំខាន់បំផុតដែលខ្ញុំកំពុងតែចាប់អារម្មណ៍នៅសម្ដីរបស់លោកលើកឡើងអំពីដែលថាវាគឺជាល្បិចបោកប្រាស់សុខសាន្តតែម្ដងសម្រាប់ការលើកឡើងរបស់លោកវ៉ៃសរឿនព្រមជាការលើកឡើងរបស់លោកដៅហ៊ួនផងដែរគឺត្រូវគ្នាតែម្ដងសម្រាប់ខ្ញុំវិញខ្ញុំឃើញថាខ្ញុំក៏ស្របជាមួយនឹងមតិលោកទាំងពីរដែរដែលថាវាជាការពិតហើយដែលហ៊ុនសែនហ៊ានតវ៉ាជាមួយនឹងយួននៅក្នុងការជីកព្រៃជីកនេះគឺដោយសារតែយើងលើកការអំណះអំណាងមកពីការបាត់បង់កោះត្រល់ដែលយួនត្រូវការកោះត្រល់ក៏ហ៊ានសញ្ញានៅសិទ្ធិសញ្ញាបំពេញបន្ថែមដោយមិនខ្លាចក្រែងនៅប្រជាពលរដ្ឋខ្មែរដែលជាម្ចាស់ទឹកដីម្ចាស់ទ្រព្យសម្បត្តិហ៊ានសញ្ញាឲ្យទៅគេហើយផែនទីទៀតផ្សោតដូចលោកដៅហ៊ុនលើកឡើងមកដែរគឺលើ81ចាស់ពាន់
ចានៅក្នុងប្រទេសកម្ពុជាគឺជាផែនទីដែលសល់ពីបារាំងក៏ប៉ុន្តែនៅថ្មីថ្មីនេះគឺគេបង្ខិតផែនទីចូលមកនៅសល់ក្រោមនឹងគឺជារឿងមួយដែលហ៊ុនសែនមិនហ៊ានទៅចែកតវ៉ាក៏ដូចជាចែកដេញដោលអំពីរឿងនេះទេហើយបញ្ហាលោកសំរងស៊ីមួយទៀតដែលគាត់ទៅដកបកគោលព្រំដែនដែលចោលប្រវត្តិសាស្ត្រនឹងដែលឆ្លៀនពៀនរំកិលព្រំដែនកម្ពុជាមកដល់ទឹកដីនៃកំពង់ចាមហើយត្រូវបានលោកសំរងស៊ីទៅដកបង្គោលព្រំដែនចេញនឹងគឺហ៊ុនសែនបានប្រើអំណាចរបស់ខ្លួនឯងចាធ្វើទោះដាក់ទោសទណ្ឌកម្មទៅដល់លោកសំរងស៊ីដែលរហូតដល់មិនអាចចូលស្រុកបានដោយសារលោកសំរងស៊ីចេញមកក្រៅប្រទេសធ្វើកិច្ចការងារការទូតផ្សេងផ្សេងតែពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនយោបាយនៅប្រទេសជាតិក៏ដូចជាសត្រូវឆ្លៀនពៀនទឹកដីរបស់យើងនឹងផងដែរដូច្នេះខ្ញុំបានចាប់អារម្មណ៍នៅលោកវ៉ៅសរឿនបានលើកឡើងអំពីថាប្រជែកនេះគឺតើការជជែកដេញដោលនេះគឺមានអាចកំបាំងយ៉ាងច្រើនអញ្ចឹងបានជាខ្ញុំលើកឡើងនឹងផ្សារភ្ជាប់ជាមួយនឹងឧទាហរណ៍ផ្សេងផ្សេងដែលខ្ញុំលើកឡើងមួយនេះគឺការដែលហ៊ុនសែននិងត្រកូលហ៊ុនមិនហ៊ានតវ៉ាជាមួយនឹងយួនទេប៉ុន្តែថ្ងៃនេះគឺជាព័ត៌មានដែលកដៅក៏ពុកដែលយើងលើកឡើងមកជាប្រធានបទដែលនិយាយថាសង្គ្រាមវោហារសាស្ត្រដែលជជែកដេញដោលដោយលោកទាំងពីរដូច្នេះសង្គ្រាមវោហារសាស្ត្រខ្ញុំមានឧទាហរណ៍មួយទៀតលោកដៅខ្លួនយើងលើកឧទាហរណ៍កាលពីឆ្នាំខ្ញុំនឹងប្រឆ្នាំបាត់ទៅហើយគឺពាក់ព័ន្ធជាមួយនឹងការបោះឆ្នោតនឹងដូចនេះក៏ប៉ុន្តែគេបង្កើតនៅព្រឹត្តិការណ៍មួយគឺជារឿងរ៉ាវដែលថៃដណ្ដើមយកព្រះវិហារតាមការពិតវាជារឿងមួយដែលខ្ញុំចង់បញ្ជាក់បន្តិចដែរថារឿងដែលថៃដណ្ដើមយកព្រះវិហារខ្មែរវាមិនមែនជារឿងម្ដងទេគឺជារឿង2ដងម្ដងរួចទៅហើយកាលពីឆ្នាំ1962ដែលខ្មែរជជែកតវ៉ាហើយប្តឹងអង្គការ UNESCO បានផ្ដល់នៅសិទ្ធិសេរីភាពបញ្ជាក់ថាភ្នំនៃព្រះវិហារនេះគឺជារបស់ខ្មែរទេកាលពីឆ្នាំ1962ប៉ុន្តែការប្តឹងផ្ដល់នឹងបានជាជំនះហើយរឿងអីមកលួចទៀតមកប្លន់ទៀតវាមិនមែនទេគឺធ្វើនេះគឺជារឿងគម្រោងការរៀបចំទុកដើម្បីជាទៀងទាចំណាប់អារម្មណ៍ព្រោះអីត្រូវការសន្លឹកឆ្នោតក្នុងពេលដែលបោះឆ្នោតក្រោយមកទៀតលោកដៅហួនលោកវ៉ៃសរិនគឺមានរឿងមួយទៀតគឺគួរឲ្យអស់សំណើចខ្លាំងមែនទែនគឺលើកតបផងលើករត់ក្រោះផងអូចាញ់ច្រើនមែនទែនទៅច្បាំងជាមួយនឹងជនជាតិឡាវដែលមករត់ត្រីនៅព្រំដែនកម្ពុជាចាគឺគេចៅថាឡាវបានឆ្លៀនពៀនទៅប្រទេសខ្មែរនោះវាជារឿងដែលខ្ញុំលើកឧទាហរណ៍ត្រឡប់មកវិញលោកទាំងពីរបានលើកឡើងអំពីការជជែកដេញដោលតវ៉ានៅសង្គ្រាមវោហារសាស្ត្រទាំងប៉ុន្មាននោះគឺជាល្បិចសម្រាប់រៀបចំនៅទៀមទានៅប្រជាប្រិយភាពណាមួយដូច្នេះខ្ញុំផ្សារភ្ជាប់នៅសំណួរមួយនេះសួរទៅលោកដាវហ៊ុនថាតើលោកយល់យ៉ាងណាដែរនៅពេលដែលប្រិយជីកមួយនេះផ្សារភ្ជាប់ទៅដល់ទីប្រំគេហៅចង់និយាយថាគឺជាកន្លែងរបស់ចិនដែលខ្មែរមិនក៏ដោយប៉ុន្តែត្រូវបានចិនគ្រប់គ្រងហើយប៉ុន្តែសម្រាប់យើងវិញលោកគិតថាវាគឺជាការមិនមែនលោកទេគឺទស្សនៈផ្សេងផ្សេងតែងតែនិយាយថាគឺចិននៅពីក្រោយក្នុងការជីកប្រជែកនេះហើយបើសិនហើយមានទស្សនៈមួយទៀតគេនិយាយថាយួនគឺមានការប្រុងប្រយ័ត្ននិងភ័យព្រួយបន្ទុកហ៊ុនសែនយ៉ាងខ្លាំងដោយសារការជីកប្រេងជីកនេះពាក់ព័ន្ធជាមួយនឹងចិនដែលជាសត្រូវរបស់ខ្លួនត្រង់នេះខ្ញុំយកមកសរុបវិញតើតែម្ដងសម្រាប់សួរទៅលោកវិញថាតើអាចដូចលោកវ៉ៃសរឿនលើកឡើងដែរឬទេនេះជាចំណាប់អារម្មណ៍របស់ខ្ញុំដែលថា
យួនហើយនឹងចិនគឺជាសត្រូវស៊ីសាច់ហត់ឈាមនឹងគ្នាដែលប្រវត្តិសាស្ត្ររបស់ខ្មែរធ្លាប់មានរួចមកហើយនៅពេលដែលអ្នកទាំងពីរចាជួបគ្នានៅលើរិញគឺបញ្ហាដែលធំបំផុតគឺទម្លាក់ក្របបែកស្លាប់តែខ្មែរទេតើទស្សនៈទាំងអស់នេះក៏ដូចជាគ្រោះថ្នាក់ទាំងអស់នេះអាចនឹងកើតឡើងនៅក្នុងប្រទេសកម្ពុជាក្នុងករណីណាមួយដែរទេបើអ្នកទាំងពីរនឹងជួបគ្នានឹងមិនថាជាសង្គ្រាមសេដ្ឋកិច្ចឬក៏ជាសង្គ្រាមប្រវត្តិសាស្ត្រចាស់អកូនចាននិស័យថារីតេតងនឹងបញ្ហាប្រជិកនឹងមិនឆ្លើយខ្ញុំចង់បន្ថែមបន្តិចតេតងនឹងវោហាសាស្ត្ររបស់លោកហ៊ុនសែនក៏ដូចជាកូនរបស់ហ៊ុនសែនហើយក៏ដូចជាខាងប្រធានខាប្រសិទ្ធិលោកសុកទួយហ្នឹងហើយបីការលើកឡើងរបស់អ្នកទាំង3ហ្នឹងខ្ញុំហាក់ដូចជាកំពុងតែជំរុញឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងធ្លាក់ចូលក្នុងអន្ទាក់ក៏ថាប្រជាពិធិដ្ឋរបស់អ្នកទាំងបីដោយសារបើសិនជាពិតប្រកបថាយួនហ៊ុនសែនចង្រើបំរាស់ចេញពីយួនហើយប្រឆាំងទៅនឹងបញ្ហាប្រជាវិញទេហ្នឹងខ្ញុំនៅមិនចង្អល់មិនតន់នៅសពិសពលឡើយតេតងនឹងបញ្ហាប្រជាហ្នឹងដោយសារសមត្ថរាមចិនគេបានស្ដារសមត្ថជ្រៅណាស់សម្រាប់កប៉ាល់ចម្បាំងកប៉ាល់កថាអាចកប៉ាល់កថាមួយទឹកក៏ចូលបានតែគេស្ដៅឲ្យជ្រៅដើម្បីសម្រាប់កថាមូលដ្ឋានតបឲ្យរៀមនឹងហើយទី2ទៀតបើប៉ះសិនជាតំណែងឬក៏នាវារបស់ខ្មែរមុនចូលកម្ពុជាទៅឆ្លងកាត់កំពង់ផែរបស់យួនចុះយើងខ្ញុំខ្ញុំដាក់សំណួរតើតើក៏លោមកហើយតាំងនាវាចម្បាំងអាមេរិកក្ដីនាវាចម្បាំងរបស់ចិនក្ដីនាវាចម្បាំងរបស់ជប៉ុនក្ដីចូលបានចុះចប់នៅខេត្តកំពង់សោមតើសួរតាមានឆ្លងកាត់កំពង់ផែយួនដែរអត់បើបើសិនជាអត់មានឆ្លងកាត់ទេហេតុអីយើងត្រូវការជីកអាព្រិចជីកវិញទេឲ្យព្រិចជីកយ៉ាងភូនត់វាអត់មានស៊ីសង្វាក់គ្នានឹងបញ្ហានឹងបើបើសិនជាកប៉ាល់អស់តែនឹងមុននឹងចូលដល់កំពង់សោមកំពង់ផែខ្មែរនៅខេត្តកំពង់សោមក្តីនៅស្រុករៀងក្តីទៅឆ្លងកាត់កំពង់ផែយួនទាំងអស់មានន័យថាបើយ៉ាងដូចឆ្នាំទេអ្វីអ្វីក្រុមក្រាស់គ្រប់គ្រងរបស់យួនទាំងស្រុកដូចតែមកខំការគ្រប់គ្រងរបស់យុណសៅទោះបីខំតែខំធ្វើកំពង់ផែ10ទៀតក៏អត់មានប្រយោជន៍សម្រាប់ប្រជាជនខ្មែរដែរដោយសារឆ្លងកាត់ទាំងអស់យើងមិនអាចមានកថាសិតក្នុងការឆ្លងកាត់ដូចនេះក៏មិនតែយើងមានសិទ្ធិសម្រាប់ដាច់របស់ខ្មែរយើងគួរចូលបានដូចនេះខ្ញុំកំពុងតែពាក់ព័ន្ធមិននឹងបញ្ហាពេជ្រនិងកំពង់ផែរៀមនិងកំពង់ផែកំពង់សោបសពថ្ងៃនេះណាហើយទី2ទៀតហ៊ុនសែនថាយើងមិនខ្ចីដកដងមិនចង់ដកដងហើមពីគេយើងចង់ដកដងហើមគាត់ចុះ40ឆ្នាំផ្លាយហើយមិនមិនខំដកដងហើមខ្លួនឯងហេតុអីពេលនេះទៅគិតឃើញរឿងហ្នឹងអានឹងទី1ទី2យើងមានដងហើមដកស្រាប់បញ្ហា EBA បញ្ហា GSP របស់អាមេរិកអានេះហើយជាដងហើមមានស្រាប់ហេតុអីយើងមិនបើកវាចេញទៅដើម្បីអបិជិជនបានដកដងហើមទៅចែកចាំជីអបិជិអពភូនងហើយសួរតើសេដ្ឋកិច្ចប្រជាជនខ្មែរយើងសពថ្ងៃហ្នឹងកឹកនឹងរីកចម្រើនហើយដែរឬនៅបើប្រសិនជាការប្រជាជននឹងវាចំណាញ់ឲ្យពលរដ្ឋខ្មែរគួរទៅធ្វើកុំថាបើចំណាញ់ឲ្យចិនគួរតែឈប់អាហ្នឹងចំណុចដែលខ្ញុំចាប់អារម្មណ៍តាក់ទួលនឹងបញ្ហាប្រជាជននឹងដូច្នេះបញ្ហាវោហារសាស្ត្ររបស់ហ៊ុនសែនថាអ្នកឯងកំចង់មកដុតផ្ទះដល់អាចអញពងមកមួយអានេះជាវោហារសាស្ត្រទេបើហ៊ុនសែនពិតជាអ្នកចិត្តនិយមពិតប្រកបប្រកាសអបិជាជនខ្មែរបានដឹងបានលឺពេលនេះទៅថាចាប់តាំងពីពេលនេះទៅខ្ញុំនឹងកថា
អនុវត្តច្បាប់រដ្ឋធម្មនុញ្ញខ្មែរគឺដេញប្រជាជនយួនអន្តរជាតិខុសច្បាប់ចេញពីប្រទេសខ្មែរខ្ញុំស្ដារឡើងវិញនូវអធិបតេយ្យភាពនិងបូរណភាពទឹកដីនេះខ្ញុំនឹងអត់រុករើទាំងអស់សពយួន25ខែកុម្ភៈបានសាងសង់នៅទឹកដីខ្មែរហ៊ុនសែនប្រកាសបើថាពុតអ្នកក្រហមចិត្តនិយមប្រកាសមិនចង់កលរណបយួនបន្តទៀតគួរតែប្រកាសពេលនឹងទៅអានឹងហើយបានបញ្ជាក់ថាពុតជាអ្នកចិត្តនិយមសម្រាប់ប្រទេសខ្មែរក្នុងសតវត្សទី21នេះតែបើត្រឹមតែនិយាយអត់មានការអនុវត្តអ្នកណាក៏និយាយបានដែរពាក្យឆ្លោកប្រមាត់គេនិយាយថាកុំជឿអ្វីកុំមុនីសនិយាយតែទៅមើលអ្វីដែលកុំមុនីសពួកកុំមុនីសបានធ្វើកុំមុនីសនិយាយគាត់តែទ្រឹស្ដីគាត់តែការអនុវត្តខុសគ្នាយើងឃើញសម័យខ្មែរក្រហមមហាលោធ្លោះមហាអចារ្យនេះកម្ពុជាប្រជាធិបតេយ្យដូចគ្នាកម្ពុជាប្រជាធិបតេយ្យដូចគ្នាប្រជាពលរដ្ឋជាធំក៏មិនដែរយកខ្មែរវាយក្បាលរាល់ថ្ងៃណាកម្ពុជាប្រជាធិបតេយ្យដូចគ្នាដូចគ្នាបញ្ហាសុខខ្មែរដូចគ្នាកម្ពុជាប្រជាធិបតេយ្យដូចគ្នាក៏មិនដែរប្រជាធិបតេយ្យតែលើក្រដាស់ក៏មិនដែរការអនុវត្តតាមច្បាប់វាលវិឃាតសម័យខ្មែរក្រហមដដែលទេអត់មានខុសគ្នាទេអត់មានខុសគ្នាចា៎ដូចគ្នាចិត្តតំចំណុចនឹងខ្ញុំថាសូមប្រជាប្រខ្មែរកុំជឿតាមនៅការឃោសនារបស់លោកហ៊ុនសែនអានឹងទី1ចា៎ទី2ប្រធានពិតអឺកាពិតតែអីអាលោកសុកទួយណេះអាខាងខាងអង្គការអាពិតសភាចាយនឹងនេះគាត់ថាហ៊ុនវៀតណាមកំចង់ផ្លំផ្សែងមកកម្ពុជាកម្ពុជាមាន5ចំណុចទី1បញ្ហាកម្ពុជាក្រមណាទី2ខ្ញុំអាចដេញប្រជាប្រដ្ឋឯងជាង1លានអ្នកលើទឹកដីខ្មែរតើហេតុអីទៀតសុកទួយនិយាយពេលនេះបងប្អូនយើងគិតទាំងអស់គ្នាសុកទួយនឹងហើយជាអ្នកបានបញ្ជាក់ថាហេងសំរិទ្ធនៅលើដីយួនក៏មិនតែតាមពិតហេងសំរិទ្ធនៅលើដីខ្មែររាប់តតំណមកហើយនេះបើប៉ះសិនជាសុកទួយពិតជាអ្នកចិត្តនិយមដូចចវាយរបស់ខ្លួនហ៊ុនសែនសុកទួយគួរតែកែសម្ដីឲ្យប្រកាសថាហេងសំរិទ្ធនៅលើដីខ្មែរមិនលើដីយួនទេអានឹងរឿងសុកទួយរឿងកូនច្បាស់ហ៊ុនសែនហ៊ុនម៉ែក៏អញ្ចឹងអេបញ្ហាបេជីភូណនប្រជាជនខ្មែរទាំងក្នុងនិងក្រៅប្រទេសគ្រប់នានាការនយោបាយទាំងអស់បានគ្រប់គ្រងឲ្យរាជរដ្ឋាភិបាលនេះជីកធ្វើបេជីភូណនដើម្បីគេថាលើកស្ទួយសេដ្ឋកិច្ចប្រជាពលរដ្ឋលើកស្ទួយកន្លែងណាបើប្រជាពលរដ្ឋសពថ្ងៃផ្ទះគ្មាននៅអង្គរគ្មានចរន្តធ្វើចំណាស់សពស្ទើរស្ងាត់ប្រទេសអស់ទៅហើយនឹងណាលើកស្ទួយកន្លែងណាបើអ្នកចង់លើកស្ទួយគួរតែស្ដារសេដ្ឋកិច្ចប្រទេសជាតិឲ្យមានការងារធ្វើប្រមូលនេះធ្វើការចំណាស់សពត្រឡប់មកប្រទេសជាតិយើងវិញនេះឲ្យមានសិទ្ធិជីវភាពសម្បូរសบายពេលនោះធ្វើពេជ្រជីកទៅវាសពតាមកាលៈទេសៈតម្រូវការបច្ចុប្បន្នដែលប្រជាជនត្រូវការក៏តែយើងមើលប្រជាជនអត់មានការងារធ្វើឆ្លៃធ្វើដាំដំណាំផ្លែឈើអត់មានទីផ្សារលក់ចាក់ចោលទាំងឡានហើយកន្លែងណាមួយជិះពេជ្រជីកខ្លួនបំរើឲ្យសេដ្ឋកិច្ចប្រជាប្រដ្ឋมันមានវាអត់มันឃើញកន្លែងណាមួយថាចង់លើកស្ទួយសេដ្ឋកិច្ចជាតិបើថាលើកស្ទួយនៅមហាចេតារបស់ចិនអានឹងប៉ិតអានេះខ្ញុំជឿហើយទី2ទៀតអាបញ្ហាប្រជាភូណននឹងខ្ញុំសើចចូលខាងអានឹងខណែលនៅប៉ាណាម៉ានឹងប្រជាគេតាតឹងបណ្ដោយ82គីឡូម៉ែត្រតែអាប្រជាប៉ាណាម៉ានឹងហើយតាតឹងគេមិនដូចជាជា50ជា300ម៉ែត្រអាប្រជានឹងធំហ៎
ហើយចម្រូវគេដូចជា40ម៉ែត្រហើយបើពេលជីខ្មែរយើងតែ5ម៉ែត្រជាងនឹងតែដឹកអីដឹកអីឥឡូវសួរតាអាកប៉ាល់អាកប៉ាល់ចាំបាំងចិនចូលចុះដែរអត់អត់ចុះទេអានេះហើយដែលជាបញ្ហាមួយយើងខ្ញុំខ្លាចអាព្រេចជីកនឹងខ្លាចជាព្រេចជីកវិញទេទី2កាលពីសម័យប្របាត់អង្គច័ន្ទនេះអានេះខ្ញុំបារម្ភអាកន្លែងហ្នឹងខ្ញុំខ្លាចអាព្រេចជីកនឹងតែទៅថ្ងៃក្រោយជាព្រេចជីកកណិតព្រំដែនរវាងយួននឹងចិនមិនមែនរវាងយួននឹងខ្មែរទេបងប្អូនរវាងយួននឹងចិនដោយសារអាឡូចិនគេដាក់កងតគេប្រឈរជើងនៅស្រុកខ្មែរហើយហើយក៏ជាយាពេកនឹងដើម្បីកំណត់ព្រំប្រទល់ថ្មីរវាងយួននឹងចិនដូច្នេះខ្មែរយើងចប់បើប្រសិនជាហ៊ុនសែនចង់ធ្វើព្រេចជីកនឹងហើយប្រតិកម្មខ្លាំងខ្លាំងហ៊ុនសែនស្ដារឡើងវិញទាំងអស់អ្វីដែលហ៊ុនសែនបានធ្វើកន្លងហើយស្ដារឡើងវិញទាំងអស់បញ្ជាក់ឡើងវិញទាំងអស់ហើយជាពិសេសទៀតអា7មករាលុបចោលទីវាបញ្ជាក់ទៅដាក់23ដុល្លារចំនួនវិញអានឹងប្រជាជនអាចជឿថាដែលជានិយមក៏ប៉ុន្តែឯងក្រំតែនិយាយការអនុវត្តរបស់ខ្មែរមាននេថានេះហើយដែលជាប្រជាភិតតបោកប្រាស់ប្រជាពលរដ្ឋសារជាថ្មីដោយការពីសម័យខ្មែរក្រហមគេថាយើងគេថាចូលរួមគ្នាអត់មានមណ្ណបង្កបង្កើតផលទាំងអស់គ្នាក៏មិនដែរទីអំផុតជាវិលវិខិតសាលាខ្មែរដើម្បីគេប្រកបទឹកដីឲ្យបរទេសមកទ្រុតតាដូច្នេះចំពោះខ្ញុំយកឃើញថាវោហាសាសទាំងអូទាំងកូនទាំងសុកទួយទាំងប្រមាណនឹងដែលបានលើកឡើងកន្លងមកហើយខ្ញុំថាជាឆាកល្ខោនមួយថ្មីដើម្បីបង្វែរដានប្រជាពលរដ្ឋកំឲ្យចាប់អារម្មណ៍នៅទាំងវើដឹកនាំរបស់សកលហ៊ុនសតថ្ងៃកំពុងតែធ្វើឲ្យប្រជាពលរដ្ឋខ្មែរវក់វីដោយសារអំពើប្លន់យកដីយកធ្លីអំពើការឆោបោកប្រជារាស្ត្រយកលុយកាក់ទៅចិញ្ចឹមនឹងកាសពង្រឹងគណៈបព្វជិជនដើម្បីសុខសាខ្មែរតទៀតតាមពិតបញ្ហាដែលថាហ៊ុនសែនប្រឆាំងយួនគឺខ្ញុំចំពោះខ្ញុំអោយសារោអត់មានហេនក្អកឬក៏នយោបាយយួនដោយសារនេះជានយោបាយយួនអាចឲ្យហ៊ុនសែនធ្វើដើម្បីបង្កើតប្រជាប្រិយឲ្យប្រជាជនខ្មែរមានទំនុកទុកចិត្តទៅលើការដឹកនាំរបស់សកលហ៊ុនតែប៉ុណ្ណោះបាទចាសូមអរគុណលោកដៅហ៊ុននាទីចុងក្រោយយើងដល់មកទៅហើយខ្ញុំសូមប្រគល់តួនាទីនេះជូនទៅលោកអុយសរឿនបន្តិចដោយសារវាសំខាន់ខ្លាំងមែនទែនក្នុងការតបតបជាប់ជាមួយនឹងលោកដៅហ៊ុនផងដែរដែលលើកឡើងអំពីប្រជាភូណនសម្រាប់ខ្ញុំបានដឹងថាប្រជាភូណននេះគេចាប់ផ្ដើមជីកតាំងពីខេត្តកណ្ដាលតមកខេត្តតាកែវរហូតទៅមកដល់ខេត្តកែបផងដែរហើយចូលមកដល់កំពង់សោមតែម្ដងអញ្ចឹងបានន័យថាប្រជាភូណននេះគឺគេបានជីកក្នុងចំណោមដូចជាចាប់អារម្មណ៍ឃើញថាកាត់នៅខេត្តប្រមាណ3 4ហ្នឹងបាទជាម្ដុំរបៀម្ដុំផ្នែកខាងកើតតែម្ដងអញ្ចឹងបានន័យថាប្រទេសកម្ពុជាត្រូវបានគេឈ្វៀលហើយដល់ខ្ញុំចាប់អារម្មណ៍លោកដៅហ៊ុនលើកឡើងហើយខ្ញុំក៏ចាប់អារម្មណ៍ដែរថាជីកចាប់ដើមចាំពីខេត្តកណ្ដាលមកខេត្តតាកែវរហូតមកដល់ខេត្តកែបអីហ្នឹងជាដើមហើយអញ្ចឹងបានន័យថាព្រំប្រទល់កម្ពុជាផ្នែកខាងកើតគឺជាប់គ្នាជាមួយនឹងយួនតែម្ដងហើយលក្ខណៈដែលយួនកំពុងតែតវ៉ាយ៉ាងស្ទាំងសរសៃកោនោះគឺគ្រាន់តែជាល្បិចដោយលោកទាំងពីរលើកឡើងថានោះគឺគ្រាន់តែជាល្បិចតវ៉ាទេតាមការពិតហ៊ុនសែនមិនធ្លាប់មានប្រវត្តិតវ៉ាជាមួយនឹងយួននោះទេគឺយួនចេញមកគឺបញ្ជាតែម្ដងអញ្ចឹងលោកស្រីអ្នកនាងកញ្ញាការតវ៉ាឆ្លុះគ្នាយ៉ាងស្ទាំងសរសៃកោជាមួយនឹងវោហាសាសនៃសង្គ្រាមវោហាសាសរបស់យួនហើយនឹងខ្មែរនោះគ្រាន់តែជាការបន្លប់បងប្អូនជនរួមជាតិឲ្យបានដឹងថាពួកគេបានឆ្លុះគ្នាដែរហើយឲ្យបងប្អូនជនរួមជាតិនឹងស្ងាត់ទៅតាមការពិតគឺជាប្រជាជាតិដែលគេកំពុងតែជីក
កាត់នៅម្ដុំទឹកដីកម្ពុជាប្រមាណខេត្តនៃល្វែងចាប់ដើមពីខេត្តកណ្ដាលរហូតមកដល់ខេត្តកែបនឹងតែម្ដងសម្រាប់លោកវ៉ៃសរឿនថាតើលោកយល់ថាវាគឺជាអកបាំងក្នុងការកាត់ទឹកដីជំនឿនៃផ្នែកខាងកើតមួយចំនួនសម្រាប់យួនដែរឬទេដែលយួនចេញមុខមកតវ៉ាដើម្បីបំភាន់មតិសាធារណជនសម្រាប់លោកមានទស្សនៈយ៉ាងណាដែរយើងអស់ម៉ោងទៅហើយសូមលោកសង្ខេបចាស់សូមជម្រាបបាទអរគុណបាទអរគុណម្ដងទៀតបាទចំពោះបញ្ហានេះគឺវានឹងអាចកើតឡើងដល់ពេលដែលយើងចាប់អារម្មណ៍ហេតុអីបានថាខ្ញុំបញ្ជាក់ថាវានឹងអាចកើតឡើងពីព្រោះនៅពេលដែលការដូរឆ្លើយឆ្លងគ្នាផ្នែកសង្គ្រាមវិហាសាស្ត្រនោះទៅគឺលោកហ៊ុនសែនទាំងកូនទាំងកពុកគឺត្រូវបានតាំងចិត្តយ៉ាងដាច់ខាតគឺថាទោះបីយ៉ាងណាគឺធ្វើអដែងព្រិចនេះឲ្យបានដែរដូច្នេះនៅព្រិចនេះឲ្យបាននៅពេលដែលมันបានសិក្សាពិតប្រាកដថាតើធ្វើព្រិចនេះទៅតើវាមានអដែងចំណេញផ្នែកខាងសេដ្ឋកិច្ចនោះវាកម្រិតណាហើយដែលបើសិនជាយើងមិនបានធ្វើអានេះតើយើងខាតកម្រិតណាដូច្នេះនៅក្នុងដែនខាតឬចំណេញផ្នែកខាងសេដ្ឋកិច្ចនេះខ្ញុំថាដូចជាគ្រាន់តែជាផ្នែកមួយតូចតាចទេប៉ុន្តែគោលបំណងធំនេះគឺគេកាត់អស់មួយចំនួនខេត្តដូចជាក្បួយសម្រាប់ស្រួលបានលើកឡើងហ្នឹងតាំងពីជួលខេត្តកណ្ដាលតាកែវកំពតរត់ដល់កែបហើយទៅដល់កំពង់សោមទៅក្បែរដែនចាកំពង់ផែដែនរបស់ដែនចិនដែលបានសាងសង់មកកន្លែងហ្នឹងដូច្នេះនៅព្រែកហ្វូណននេះគឺជាមានបញ្ហាច្រើនដែលបង្កប់នៅក្នុងនោះដែលយើងមិនបានដឹងដល់ដូច្នេះការប្រួយបារម្ភរបស់លោកតេសំរងស៊ីគឺជាផ្នែកមួយដែលយើងគួរចាប់អារម្មណ៍ហើយវាជាទូទៅពួកដឹកនាំរបៀបគុំនេះផ្ដាច់ការដូចជាក្រុមលោកហ៊ុនសែនគិតមិនដែលទទួលនៅពាក្យរិះគន់អ្នកដទៃទេបើគិតធ្វើអ្វីហើយគឺចង់ឲ្យគេនឹងហាយអឺសរសេរញ៉ាត់គ្រប់ត្រួតពេញទីប្រទេសអានឹងទៅពេញកាត់ប្រទេសដឹកមិនបានយល់ថាតើអដែងអមតិដែលប្រឆាំងទៅលើអដែងបញ្ហាដែលកសាងទីនេះគឺជាកញ្ចក់ឆ្លប់ប្រចាំងដើម្បីឲ្យយើងបានគិតទៅបានគ្រប់ជ្រុងជ្រោយជះវៀងនៅអដែងកំហុសដែលយើងមិនបានគិតដល់វាធ្វើឲ្យមានប៉ះពាល់ទៅដល់អដែងសុខភាពនៅក្នុងសង្គមយើងបាទដូច្នេះតែនៅត្រង់ត្រង់ត្នេះគឺយើងថាប្រកបជានឹងមានអ្នកអាចកបាំងច្រើនឬក៏អាចដោយលោកដាវុនបានលើកឡើងតើក៏ថាបានពីព្រោះនៅក្នុងការចាប់ផ្ដើមជីកនេះវាដូចជាវាទៅហន់ពេកហើយអ្វីដែលយើងបានស្រាវជ្រាវមើលទៅគឺកិច្ចព្រមព្រៀងក្នុងការជីកព្រែកហ្វូណននេះរវាងកម្ពុជានិងចិនគេបានចុះហត្ថលេខាមួយឆ្នាំមុនរួចទៅហើយចា៎ដូចតែការចុះហត្ថលេខានោះគឺជាចុះហត្ថលេខាមួយដោយអាចកំបាំងដោយមិនបានបញ្ចេញជាសាធារណៈដើម្បីឲ្យប្រជាជនខ្មែរឬក៏អ្នកប្រឆាំងអីគេត្រួតពិនិត្យឬក៏ស្រាវជ្រាវរោអដែងភាពខ្វះចន្លោះនៅក្នុងអដែងកិច្ចប្រពៃនោះទេគឺអត់ទេហើយដល់មកបែកសាយថប់ដុំដែលធ្វើឲ្យគ្រប់បណ្ដាញសង្គមនេះផលឡើងគឺការចុះហត្ថលេខាចុងក្រោយដើម្បីចាប់ផ្ដើមសាងសង់តែប៉ុណ្ណោះបាទហើយមួយទៀតដែលខ្ញុំចង់លើកឡើងគឺបញ្ហាលុយបច្ច័យ 1.7 ពលានហ្នឹងថាបើសិនជាលុយនៅខ្ចីកាលណាធ្វើអីយ៉ាប្រេកនេះរួយវាជាប្រេករបស់យើងហើយ
ពីប្រលុយនោះយើងខ្ចីហើយយើងសងប៉ុន្តែហេតុអីបើលុយនោះជាលុយយើងខ្ចីហើយឲ្យក្រុមហ៊ុនចិនមកជីកហើយត្រូវគេគ្រប់គ្រងដល់ទៅ50ឆ្នាំទើបយើងបានទទួលជាកម្មសិទ្ធិរបស់ខ្មែរដូច្នេះបើសិនជាវាធ្វើចោះវាចិនគេចំណេញលើចំណេញហើយតែយើងគិតតែខាតលើខាតទៅវិញពីព្រោះតែយើងខ្ចីលុយគេយើងក៏ត្រូវសងអាប្រាក់ខ្ចីហើយគេក៏កាន់កាប់ដូចពីតែគេកាន់កាប់ពេលយើងអរិញធ្វើដំណើរទៅចរាចរណ៍តាមអរិញផ្លូវទឹកនោះគឺប្រកាសជានឹងបងពួតតែគេហើយដូចជាចំណត់យន្តហោះឬក៏ផ្លូវអរិញផ្លូវលឿនលឿនពិសេសរបស់នៅកម្ពុជានោះគឺយើងត្រូវបងចិនតែដូច្នេះបញ្ហានេះយើងនៅទៅហើយហាក់ដូចជាមិនពេកចិត្តនេះចំពោះខ្ញុំបាទសូមចូលរួមប៉ុណ្ណឹងបាទប្រពៃលវេលាអស់ហើយចាសសូមអរគុណលោកទាំងពីរចាសសូមជូនពរលោកទាំងពីរខ្ញុំចង់ណាបន្ថែមបន្តិចតើតើនឹងមុននឹងបញ្ចប់នឹងតើតើនឹងខ្ញុំក៏បារម្ភដែរហើយមុននឹងបន្ថែមបន្តិចខ្ញុំចង់អានខមមិនប្រចាំមួយឈ្មោះអីសុនង៉ាត់ហ្នឹងក៏បានលើកឡើងថាលុបបឹងលុបបួរលុបបឹងលុបបួរទៅជាជីកព្រែកវិញឈួតសត្វតែឥឡូវនេះបឹងបួរតលេងអីសមុទ្រអីហ៊ុនសិនលុបតិចឥឡូវទៅជាជីកអាព្រែកជីកភូណនអានេះជាខ្ញុំចង់ពួរដែរអាសាយើងអស់មកហើយខ្ញុំចង់និយាយថាជីកព្រៃជីកភូណនធ្វើអីបើបឹងបួរតលេទាំងប្រមាណប្រដៃពជាបរដ្ឋកំពុងតែប្រកបមុខរបររកស៊ីចិញ្ចឹមជីវិតដែលរស់យ៉ាងសុខសាន្តរបស់ពួកគាត់ដោយមិនចាំបាច់មានកង្វល់អីហ្នឹងក៏លុបរបស់គាត់ចោលបំផ្លាញរបស់គាត់ហើយរធ្វើទុកបុកម្នេញឥឡូវហ្នឹងបណ្ដឹងគាត់ចេញពីលំនៅឋានរបស់ខ្លួនឯងខែរដ្ឋាភិបាលប្រជាពលរដ្ឋមើលថែប្រជាពលរដ្ឋមិនតន់នឹងមានសុភមង្គលផងទៅជីកព្រែកឲ្យអ្នកដទៃចិត្តខ្ញុំចង់សួរសំណួរនេះច្រើនណាស់ដោយសារតែពេលវេលាយើងនឹងវាបញ្ចប់ទៅហើយតើលោកមានអ្វីបន្តចា៎នៅខ្ញុំមានក្ដីទេទី1ខ្ញុំចង់បញ្ជាក់សារឡើងវិញបញ្ហាចិនដែលកសាងបន្តតបជើងទឹកចិនរបស់សមត្ថភាពនឹងគឺចិនដឹកនាំឧបករណ៍សម្ភារៈកសាងទាំងអស់តាមផ្លូវសមុទ្រតើខ្ញុំក៏ចង់សួរទៅប្រិយមិត្តដែលបានចូលរួមទស្សនាការផ្សាយនេះតើចិនបានក៏ចោះចតនៅសមុទ្រនៅកំពង់ផែយួនដែរឬក៏អត់មុននឹងដឹកសម្ភារៈមកកសាងមូលដ្ឋានតបនៅរៀមនឹងណាអានេះហើយយើងជាប្រជាពលរដ្ឋយើងក៏ដាក់អានឹងសំណួរឈ្មោះរបស់អ្នកគ្នាបើហ៊ុនសែនថារលកប៉ាល់តំលែងដឹកចេញដឹកចូលឆ្លងកំពង់ផែយួនទាំងអស់យួនតែអ្នកគ្រប់ពេលទឹកបើគេសប្បាយចិត្តគេឲ្យទៅគេមិនសប្បាយចិត្តគេចង់គេធ្វើកិច្ចកុកគេសួរតើបញ្ហាដែលចិនកសាងមូលដ្ឋានតបនៅសមុទ្ររៀមចិនបានឆ្លងកាត់កំពង់ផែយួនដែរអានេះហើយដែលចង្អុលសំណួរយើងគូសួរទាំងអស់គ្នាបើប៉ះសិនជាចិនកសាងកំពង់កងតបជើងទឹកនៅសមុទ្ររៀមអត់ឆ្លងកាត់កំពង់ផែយួនទេហេតុអីទៅការជីកកំពង់ពេជ្រជីភូណនបើមិនឆ្លងកាត់កំពង់ផែរបស់យួនហេតុអីទៅការជីកពេជ្រជីភូណនអានេះចំនួនសំណួរទី1ហើយទី2ខ្ញុំសូមប្រជាពលរដ្ឋគួរតែចាប់អារម្មណ៍ឥឡូវប្រជាពលរដ្ឋមិនពេញចិត្តនឹងការពេជ្រជីភូណនទេដូច្នេះបើប្រសិនជាហ៊ុនសែនពិតជាអ្នកចិត្តនិយមពិតជាអ្នកប្រកាន់យល់លទ្ធិប្រជាធិបតេយ្យហ៊ុនសែនគួរធ្វើប្រជាមតិតើប្រមាណ100យល់ព្រមជីកអាពេជ្រជីកនឹងប្រមាណ100មិនយល់ព្រមបើប្រសិនជាហ៊ុនសែនពិតអ្នកចិត្តនិយមប្រឆាំងយន់ពិតប្រកបអានឹងទី2ហើយទី3ធម្មតាកម្រងអីក៏ដោយតែកម្រងពេជ្រជីកភូណនកម្រងនេះធំណាស់មិនមែនកម្រងតូចទេចំណាយឬដល់ជាមកកោតនោះ
មកក៏700លានដុល្លារចិត្ត2កោតធំណាស់កម្រងនឹងដូច្នេះខ្ញុំសូមបញ្ជាក់ពលរដ្ឋតាមដានធម្មតារដ្ឋអំណាចណាក៏ដោយដូចបងសារ៉ាមរិចមុននឹងគេមានបណ្ឌិតភូមិគឺកម្រិតតំបន់ណាមួយគេប្រាប់ប្រជាពលរដ្ឋដឹងមុនមួយឆ្នាំថារដ្ឋអំណាចគេនឹងបណ្ឌិតតំបន់នឹងដើម្បីអភិវឌ្ឍក៏ប៉ុន្តែឥឡូវពេជ្រភូណនបើតាមខ្ញុំដឹងគឺគេមិនតាមបានជួនមិនដឹងប្រជាពលរដ្ឋពិតប្រាកដតើអ្នកណាខ្លះដែលប៉ះពាល់នៅអាព្រៃជីកនឹងពលរដ្ឋប្រមាណរយប្រមាណពាន់គ្រួសារប៉ះពាល់ហើយសំដងសងយ៉ាងម៉េចគឺខ្ញុំតាមដានព័ត៌មានប្រជាពលរដ្ឋគ្មានបានទទួលព័ត៌មានអ្វីទាំងអស់ពីរដ្ឋាភិបាលនៅសំដងដែលប៉ះពាល់ជីករឿងជីកអាព្រៃភូណននឹងណែអត់មានប្រជាពលរដ្ឋអត់មានដឹងថាត្រូវសងតំណប្រមាណប្រមាណ1ម៉ែត្រការ៉េសមមិនឬក៏ប៉ះពាល់ចំផ្ទះសំបែងរបស់កាត់អស់ទាំងអស់ទាំងដីទាំងផ្ទះมันលឺសំឡងឯងអានេះហើយដែលជាបញ្ហាមួយបងប្អូនគួរចាប់អារម្មណ៍ហើយបើប៉ះសិនជាអត់មានសំណងសងសំទៅឬក៏มันមានការផ្ដល់ដំណឹងឲ្យជំនុនបង្ខំឲ្យប្រជាពលរដ្ឋចាញ់ដោយអត់មានសំណងយើងគួរតែងើបទូតាំងប្រទេសធ្វើមហាបដកម្មប្រឆាំងរបស់ប្រជាដើម្បីទាមទារយុត្តិធម៌ចំពោះជនរងគ្រោះមិនថាអ្នករងគ្រោះដែលពេជ្រជីភូណនេះគឺថារងគ្រោះតាំងអ្នកតាមខេត្តផ្សេងៗតាមដីធ្លីការឈប់បោកអីនេះអ្នករងគ្រោះទាំងអស់ប្រមូលដុំគ្នាងើបទូតាំងប្រទេសប្រឆាំងរបបនឹងទៅយើងរកបានយុត្តិធម៌និងសុខសេងសានសម្រាប់ថ្ងៃអនាគតបាទខ្ញុំសូមជម្រាបលាសូមអរគុណតែខ្ញុំសុខតិចបាទតែខ្ញុំថាណែបើសិនជាយើងពិនិត្យឲ្យបានជ្រៅបន្តិចអានេះគឺជាបញ្ហាមួយដែលគេបង្កើតឡើងដើម្បីលុបបាត់បញ្ហាដែលកន្លងមកដែលកំពុងតែផ្ទុះឡើងបញ្ហាអញ្ញាឆោបោកឬអីណាពួកលោកគ្រូជោគជ័យអីចាដើមនោះកំពុងតែផ្ទុះខ្លាំងឥឡូវមានបញ្ហានឹងកើតឡើងមកណែមក